اقرأ كتاب الله ترق جنانه وتن العظيم الأجر والغفران. Assalamualaikum warahmatullahi wabarakatuh. Jubrib su mampu untuk sini kecun citi mitrai. Kon lamok mencamandol permin muslim Kampuchea ban no mok chun nak bat atati bai cicaran tiap tun tenang ciwiak perwat nei banda nek praik bicisah Islam. Ko pentai kenung sabdani beng jung nenuam tu sini kecun tetu sena swanjul ompi perwat nei banda sasana witu Islam dalam bayi lebang kenung cemnam kumpu sasana witu tiang bunruk nuku Imam Syafi'i. Imam Syafi'i amin chmu peng tha Muhammad bin Idris Syafi'i junjit Arab Quraisy cap kamnat nu chnam 150 nei Muhammad Sakraj trou nu chnam 766 nei Kris Sakraj knong lomon Gaza nei rot Palestine chi neak praj kbuon chbab sasana Islam mne da ban promol nu chong krong riep cham chi kbuon chbab Islam pol keu hukum fiqh da ban sot tuk chap pi chumnuan phie karai Muhammad chi bonta montop rohot dal samai ka robos lok Nong bapa hat serah ceriun nong promok pun cepat hukum hadis pimenta sasana witu Islam lebay-lebay cuman mun luk ban cemnai pes terpeng mui cua rupan luk pu dam na pi kenlai mui terkenlai mui dam bay krep yuk cemnai buci ka swang ruk cemnai deng dan bong ah rupah Imam Syafi'i luk ban seksa swang jul om pi komnap prawat nang asasa Arab cemui nang kol sempuan hozel nai cun bat dan min cemning kang ni jai pisa Arab អរិយកាលប្រមាណជា 17 ឆ្នាំក្រោយមកលោកត្រឡប់មកទីក្រុងមក្កានិងបានផ្ញើខ្លួនរស់នៅនិងសិក្សាជាមួយនឹង Muslim bin Khalil ជាមុហ្វទីទីក្រុងមក្កានាសម័យកាលនោះលោកបានទទួលវិជ្ជាក្បួនច្បាប់ Islam ពីមុហ្វទីម្នាក់នេះរហូតដល់លោកត្រូវបានគេអនុញ្ញាតឲ្យបញ្ចេញទស្សនៈច្បាប់ Islam ពេញសិទ្ធនៅអាយុ 20 ឆ្នាំអរិយកាលចំនួន 20 ឆ្នាំក្នុងជីវិតសិក្សានៅទីក្រុងមក្កា ក្រោយមកដោយសារតែភាពល្បីរន្ទឺនៃកេរ្តិ៍ឈ្មោះអ៊ីម៉ាមម៉ាលិកប៊ីនអានាស់លោកបានធ្វើដំណើរទៅទីក្រុងម៉ាឌីណាដើម្បីសំផ្ទេចំណេះដឹងពីអ៊ីម៉ាមម៉ាលិកក៏ប៉ុន្តែមុននឹងចាកចេញទៅទីក្រុងម៉ាឌីណាលោកបានទន្ទឹងស៊ីផៅអាមូតាវ៉តដែលនិពន្ធដោយអ៊ីម៉ាមម៉ាលិកក្នុងរយៈពេលតែ 5 ថ្ងៃប៉ុណ្ណោះលោកបានស្នាក់នៅរៀនសូត្រជាមួយអ៊ីម៉ាមម៉ាលិករហូតដល់សាសនាវិទូអ៊ីម៉ាមម៉ាលិកបានទទួលមរណភាពជាបន្តទៀតលោកបានធ្វើដំណើរទៅទីក្រុងបាដាតនៃប្រទេសអ៊ីរ៉ាក់បច្ចុប្បន្នដើម្បីសិក្សាជាមួយនឹងសាសនាវិទូម្នាក់ផ្សេងទៀតនោះគឺអ៊ីម៉ាមម៉ូហាម៉ាត់ប៊ីនអាល់ហាសាន់និងចុងក្រោយនៅឆ្នាំ 198នៃមូហាម៉ាត់សាក្រាចលោកបានធ្វើដំណើរទៅទីក្រុងកៃរ៉ូនៃប្រទេសអេហ្ស៊ីបទីនោះជាកន្លែងដែលលោកបានសាប់រស់នៅចំណេះដឹង ដែលលោកបានខិតខំសន្សំត្រេកជញ្ជក់ជាយូរឆ្នាំមកហើយនោះនឹងក៏ជាកន្លែងអវសានជីវិតរបស់លោកផងដែរស្ដីអំពីទេពកោសលក្នុងស្នាដៃរបស់លោកសាសនាវិទូអ៊ីម៉ាមស៊ីហ្វីលោកជាមនុស្សដែលមានអំណាចផលខាងធម្មជាតិនោះគឺលោកមានលក្ខណៈពិសេសជាងអ្នកសិក្សាអ្នកប្រាជ្ញដទៃទៀតចំណុចពិសេសនោះលោកមានខួរក្បាលវៃឆ្លាតងាយចាំក្នុងការទន្ទឹងក្នុងអាយុប្រមាណតែ 17 ឆ្នាំប៉ុណ្ណោះលោកអាចទន្ទឹងទាំងមូលនៃគម្ពីរអល់កុរអាននិងអត្ថបទកំណាព្យអាសាសាអារ៉ាប់ជាច្រើនផ្សេងទៀតចំពោះស្នាដៃដែលលោកបានបន្សល់ទុករួមមានដូចជាសិផើអារវីសាឡាស្ដីអំពីមូលដ្ឋានគ្រឹះនៃក្បួនច្បាប់សាសនាអ៊ីស្លាមជាស្នាដៃដំបូងបង្អស់ដែលលោកបានសរសេរពីមូលដ្ឋានគ្រឹះនៃក្បួនច្បាប់អ៊ីស្លាមបង្កើតសិផើក្បួនច្បាប់គម្ពីរអល់កុរអាន ក្បួនច្បាប់នៃសាសនាអ៊ីស្លាមដទៃទៀតដែលបានបន្សល់ទុកនិងត្រូវបានប្រើប្រាស់រហូតដល់បច្ចុប្បន្នគម្ពីរសាសនាវិទូអ៊ីស្លាមម្នាក់នេះបានទទួលមរណភាពនៅឆ្នាំ 204 នៃមូហាម៉ាត់សាក្រាចនៅទីក្រុងកៃរ៉ូនៃប្រទេសអេហ្ស៊ីប